ជារួមអ្នកទាំងអស់គ្នាគាត់តែចេញទៅប៉ានឹងតែ birthday បងញោមឯងទាំងខែ2ហើយទំបានកាត់តវីដេអូថ្ងៃហ្នឹងសុំអត់មន់ស្រែបលាយស្រះហើយឈីកូកាមួយសិនជែកជែកលៀងកាពះហើយយើងញ៉ាំប្រភេទ fast food អីចឹងទៅសុំបែបយូរ៉ុបអីចឹងណាហ្នឹងហើយគាត់តែឈីកូកាគ្នាមិនបាច់បានញ៉ាំបាច់ចាំបានតថ្ងៃហ្នឹងចូលហាង Grand Pizza Carré នៅសាខាកាវូនឹងឯងក៏មកមីនុយដែរដែរទៅច្រើនដងតែមិនបានទៅ vlog អីពេញទេគឺមីនុយទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអត់ចង់រ៉ៃរ៉ាប់ច្រើនតែគឺជាមីនុយដែលពួកខ្ញុំតែងតែធ្វើការកំង order លហូស្ប៉ាកេតទីសាច់គោនេះគឺឆ្ងាញ់សាហាវអីចឹងណាទៅលើកណាក៏អត់ផ្លេចដែរហើយស្លាប់មន់អាំងពីសាហើយជាមួយនឹងដំឡូងប្រាំងនិយាយរួម birthday បងខ្ញុំនឹងទាំងខែ2ថ្ងៃទី22ខែ2 2022នឹងឯងនិយាយរួមគាត់ស្កាត់តាំងពីខេតមកមកជួបពួកខ្ញុំដើម្បីធ្វើ birthday ហើយគាត់ដឹងថាមកជួបពួកខ្ញុំដឹងតែសុបាយអញ្ចឹងបានគាត់សុខចិត្តមកនឹងឯងហើយនេះគាត់ជូនពរតែខ្លួនឯងនិយាយជូនពរយកតាណាល្អល្អអញ្ចឹងណាអ្នកទាំងអស់គ្នាដឹងហើយមកហ្នឹងគឺលក្ខណៈ birthday បងប្អូនទេបងប្អូនជីដូនមួយអីហ្នឹង 2-3 នាក់មកជាមួយនឹងគ្នាដើម្បី celebration birthday បងពៅខ្ញុំហើយឡើងដូចមហាហ្នឹងមានតែមួយក្រុមហ្នឹងអញ្ចឹង5នាក់ហ្នឹងអញ្ចឹងគឺអ៊ូអរមែនតែនជួបគ្នាតាំងពីថ្ងៃយើងនិយាយឈៀតកោការនឹងឯងធីមញ៉ាំបានតកោការអញ្ចឹងណាអ្នកទាំងអស់គ្នាប៉ុន្តែមែនទេណានៅវគ្គមេមិនចប់បានអ្នកទាំងអស់គ្នាដឹងតកោសាហាវហ្នឹងដូចវា special ដែរដូចថា2022ថ្ងៃ22ខែ2ហើយសម្រាប់បងអូនខ្ញុំអញ្ចឹងខ្ញុំប្រៀបគាត់ថា special អញ្ចឹងចាំ celebrate ជាមួយបងប្អូននៅដែលសារតែពួកខ្ញុំនៅណេះគឺជាប់រៀននិងជាប់ធ្វើការអញ្ចឹងអត់បានទៅផ្ទះស្រុកកំណើតទេអញ្ចឹងក៏ឲ្យគាត់ឡើងមកតឯងមកដើម្បីនឹងជាធ្វើគូកំណើតជាមួយគាត់ចឹងណាពីសានេះគឺសុំកំងឲ្យមានដាក់ឈីសច្រើនអញ្ចឹងទៅដោយសារពួកខ្ញុំធីមសម្រក់កឡូអញ្ចឹងចូលចិត្តញ៉ាំអីគ្រឿងអីដែលសម្រក់ចឹងមីនុយចុងក្រោយហ្នឹងគឺអោយចាប់អាយស្គ្រីមគេថែមឲ្យអ្នកទាំងអស់គ្នាញ៉ាំអស់ប្រហែលអញ្ចឹងគេថែមឲ្យហើយឡូវមកដល់បន្ទប់ខ្ញុំហើយគឺតាំងទី2ហើយចាប់ម្ចាស់ birthday គាត់អង្គុយអញ្ចឹងទៅថ្ងៃតាំងទី2គឺមានតែប៉ុណ្្នឹងឯងញញាយពេញក្រោអីចឹងទៅហើយតិចតិចវាយឡើងគឺចង់បញ្ចប់នឹងឯងកុំឃើញសុភាពទេតែដល់កហើយអ្នកទាំងអស់